ងាយស្រួលម្លេះឲ្យតែចេះសុតពេលណាងទីក៏ឈ្នះឡានថ្មីខ្លាញ់គោនិងម៉ូតូពីប៊ូស្ត្រងជាច្រើនគ្រឿងដែរប្រវត្តិសាស្ត្របាល់ទាត់មិនធ្លាប់មានប៊ូស្ត្រងរៀបចំមហាព្រឹត្តិការណ៍ពេលណាងទីឈ្នះរង្វាន់ធំឡានថ្មីខ្លាញ់គោមួយគ្រឿងម៉ូតូថ្មី3គ្រឿងនិងទឹកប្រាក់សុទ្ធដើម្បីលើកទឹកចិត្តហ្វេនបាល់ទាត់ទូទាំងប្រទេសខ្មែរនាថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅមុខមហោស្រពទីក្រុងកោះពេជ្ររាជធានីភ្នំពេញចាប់ពីម៉ោង7ព្រឹកតទៅប៊ូស្ត្រងជាក្រុមហ៊ុនភេសជ្ជៈបើកម្លាំងតែមួយគត់ហ៊ានបង្កើតមហាព្រឹត្តិការណ៍ធំធំដាក់រង្វាន់ឡានថ្មីខ្លាញ់គោជាច្រើនគ្រឿងទាំងវិស័យគុនខ្មែរនិងវិស័យកីឡាផ្សេងផ្សេងនឹងការចូលរួមសង្គមលើកកម្ពស់ឲ្យតម្លៃស្ត្រីថ្មីថ្មីនេះប៊ូស្ត្រងប្រកាសស្វែងរកជើងខ្លាំងពូកែសុតពេណាងទីដណ្ដើមរង្វាន់ធំរួមមានឡានថ្មីខ្លាញ់គោប៊ូស្ត្រងជាច្រើនគ្រឿងនិងទឹកប្រាក់សុទ្ធមហាព្រឹត្តិការណ៍ប៊ូស្ត្រងពេណាងទីឈ្នះឡាននេះហ្វេនហ្វេនបាល់ទាត់អាចបបួលគ្នាឲ្យបាន4នាក់ក្នុងមួយក្រុមចោះឈ្មោះប្រកួតពេណាងទីដោយសេរីឲ្យបានមុនគេតាមរយៈទូរស័ព្ទលេខ016405093ឬភេកផ្លូវការប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់ខ្លាំងស្វាងចេះស្រឡាញ់កីឡាញ៉ាំប៊ូស្ត្រងប៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុភារថេអូវប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា